លោកនាងស្ដាប់ជាទីមេត្រីអញ្ញាធរប្រឆាំងគ្រឿងញៀនបានបង្ហាញរបាយការណ៍កានឡើងនៅក្នុងឆ្នាំ2013នៃការរឹបអូសគ្រឿងញៀននិងចាប់ខ្លួនមនុស្សពាក់ព័ន្ធការជួញដូរគ្រឿងញៀនការបង្ហាញរបាយការណ៍នេះត្រូវបានសង្គមស៊ីវិលដែលធ្វើការលើវិស័យស្ដារនីតិសម្បទាជនរងគ្រោះដោយគ្រឿងញៀនសាតូអ្នកស្រីខែសនងមានសេចក្តីរាយការណ៍មន្ត្រីអញ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានរកវិធីសាស្ត្រថ្មីសម្រាប់ឆ្នាំ2014ដើម្បីប្រយុទ្ធប្រឆាំងទៅនឹងការទប់ស្កាត់ការជួញដូរនិងការប្រើប្រាស់គ្រឿងញៀននៅកម្ពុជាអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអញ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកមាសវិរិទ្ធមានប្រសាសន៍នៅថ្ងៃទី25មីនាថាអញ្ញាធរបានដាក់យុទ្ធសាស្ត្រជាតិចំនួន5ដើម្បីអនុវត្តនឹងវិធានការយុទ្ធសាស្ត្រចក្ខុវិស័យចំនួន7ចំណុចលោកថាជាយុទ្ធសាស្ត្រឆ្នាំនេះមានជាអាទអញ្ញាធរត្រូវយកចិត្តទុកដាក់ជំរុញអប់រំផ្សព្វផ្សាយប្រជាពលរដ្ឋដើម្បីឲ្យចេះបដិសេធនិងប្រើប្រាស់គ្រឿងញៀននិងទប់ស្កាត់ការបង្ក្រាបរាល់បទល្មើសទាក់ទងការផលិតការដាំដុះការចរាចរការជួញដូរនិងការប្រើប្រាស់គ្រឿងញៀនគ្រប់ប្រភេទសម្រាប់ឆ្នាំថ្មីនេះគឺថាបន្តយកចិត្តទុកដាក់សហការជាមួយប្រទេសដៃគូជាពិសេសប្រទេសនៅក្នុងតំបន់ប្រទេសដែលមានព្រំដែនរួមគ្នាក្នុងការទប់ស្កាត់ការហូរចូលនៃគ្រឿងញៀនពីតំបន់មួយទៅតំបន់មួយហើយយកចិត្តទុកដាក់លើស្បស្ទួតពីនិតផ្លូវគោផ្កោពីនិតផ្លូវទឹកនិងផ្កោពីនិតផ្លូវអាកាសហើយទប់ស្កាត់ទាំងការហូរចូលគ្រឿងញៀនគ្រប់ប្រភេទពីតំបន់ត្រីកោណនេះអាតចាននេះនៅក្នុងតំបន់អាមេរិកឡាទីនហើយទប់ស្កាត់កុំឲ្យមានការហូរចេញថ្មីៗនេះអាជ្ញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀនបានបង្ហាញរបាយការណ៍ប្រចាំឆ្នាំរបស់ខ្លួនថាការរឹបអូសគ្រឿងញៀននិងការចាប់ខ្លួនអ្នកពាក់ព័ន្ធជួញដូរគ្រឿងញៀនមានការកើនឡើងការកើនឡើងនេះគឺប្រៀបធៀបពីឆ្នាំ2012ទៅឆ្នាំ2013នគរបាលបានរឹបអូសថ្នាំមេតាំហ្វេតាមីនគ្រាប់ចំនួនជាង17គីឡូក្រាមពោលគឺកើនឡើងជាង10គីឡូក្រាមដែលរឹបអូសបានកាលពីឆ្នាំ2012រីឯថ្នាំញៀនមេតាំហ្វេតាមីនប្រភេទម្សៅវិញត្រូវនគរបាលរឹបអូសបានជាង32គីឡូក្រាមកើនជាងឆ្នាំ2012 28គីឡូក្រាមចំណែកការរឹបអូសថ្នាំញៀនប្រភេទហេរ៉ូអ៊ីនក៏មានការកើនឡើងខ្ពស់ដែរគឺនគរបាលរឹបអូសបានថ្នាំប្រភេទនេះចំនួន38គីឡូក្រាមកាលពីឆ្នាំ2013របាយការណ៍ក៏បានបង្ហាញពីការចាប់ខ្លួនមនុស្សពាក់ព័ន្ធទៅនឹងគ្រឿងញៀនកាលពីឆ្នាំ2013មានចំនួនជាង 1,800 នាក់ក្នុងការបង្ក្រាប7,900ករណីកើនជាងឆ្នាំ2012បន្តិចដែលមានជាង 1,700 នាក់ការរកឃើញពីការកើនឡើងនេះត្រូវបានមន្ត្រីអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនដដែលបានអះអាងថាវាស្របទៅនឹងនិន្នាការពិភពលោកគឺបញ្ហាគ្រឿងញៀនមានការកើនឡើងទាំងគ្រឿងញៀនធម្មជាតិនិងគ្រឿងញៀនសំយោគទាំងនៅតំបន់អតិចន្ទមាសនិងតំបន់ត្រីកោណមាសមានការកើនឡើងដោយការដាំដុះដំណាំអភិនហើយទន្ទឹមនឹងគ្នានោះកិច្ចប្រតិបត្តិការនិងការបង្ក្រាបការផលិតគ្រឿងញៀនសំយោគក៏មានការកើនឡើងជាច្រើនកន្លែងស្របពេលជាមួយគ្នានេះប្រទេសកម្ពុជាមិនមែនជាប្រទេសផលិតប៉ុន្តែជាប្រទេសដែលក្រុមឧក្រិដ្ឋជនប្រើប្រាស់ដើម្បីដឹកជញ្ជូនឆ្លងកាត់ទៅកាន់ទីផ្សារគ្រឿងញៀនលោកមាសវិរិទ្ធបញ្ជាក់ថាការយកចិត្តទុកដាក់ទប់ស្កាត់បទល្មើសគ្រឿងញៀនរបស់មន្ត្រីអនុវត្តច្បាប់ក៏បានបង្ហាញពីចំនួនកើនឡើងដែរឆ្លើយតបទៅនឹងបញ្ហានេះប្រធានសមាគមសង្គ្រោះជនរងគ្រោះដោយគ្រឿងញៀនកម្ពុជាលោកមាសសុវណ្ណបានគាំទ្រចំពោះរបាយការណ៍របស់អាជ្ញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀនប៉ុន្តែលោកថានៅមានចំណុចខ្លះក្នុងរបាយការណ៍នៅមានភាពមិនប្រក្រតីគឺមានកិច្ចការសំខាន់ខ្លះមិនបានដាក់ចូលទៅក្នុងចំណុចផ្ដល់អនុសាសន៍នោះទេចំណុចនោះគឺមានដូចជាការទប់ស្កាត់ទីផ្សារនាំចេញចែកចាយដែលនាំឲ្យមានការប្រើប្រាស់និងកង្វះការយកចិត្តទុកដាក់និងស្ដារនីតិសម្បទារបស់អ្នកប្រើប្រាស់គ្រឿងញៀនទៅតាមលក្ខណៈបច្ចេកទេសវិទ្យាសាស្ត្រការធ្វើបានអត់មានការយកចិត្តទុកដាក់ត្រង់ថាដល់និយាយទៅជាប្រព័ន្ធតារាការអីចឹងចាប់បានចឹងទៅតាមពាក់ព័ន្ធនឹងអ្នកប្រើប្រាស់អញ្ចឹងมันមានការបញ្ជូនទៅសល់តែម្ដងទៅដល់នឹងជួបតាមកលែងទៅក្រុមហ៊ុនអីចឹងទៅវាអាចទៅប្រើប្រាស់វិញដែរតែយើងបញ្ជូនមកមិនដូចជាបានដែរតែយើងជ្រើសរើសមនុស្សណាដែលមានគុណភាពល្អណាយើងបញ្ជូនទៅនឹងយ៉ាងណាក៏ដោយការិយាល័យអង្គការសហប្រជាជាតិទទួលបន្ទុកគ្រឿងញៀននិងបទល្មើសក៏បានលើកឡើងថាតម្រូវការថ្នាំញៀនប្រភេទហេរ៉ូអ៊ីនមានការកើនឡើងក្នុងប្រទេសកម្ពុជាដោយសារបរិមាណផលិតក្នុងប្រទេសភូមាមានការកើនឡើងដែរនាងខ្ញុំខែសុណងវត្តឈូអេស៊ីសេរីភ្នំពេញ